ាសូមស្វាគមន៍មកកាន់ Channel ព័ត៌មានប្រចាំថ្ងៃចាថ្ងៃនេះផងដែរ Channel នឹងខ្ញុំសូមនាំរំប្រិមត្តទាំងអស់គ្នាមកតាមដាននៅព័ត៌មានដែលតាក់ទងជាមួយនឹងតារាកូរ៉េចាដែលមានចំណងជើងថាកំឡោះជីមីនក្រុម BTS បរិច្ចាគថវិកាទៅឲ្យសិស្សក្រីក្រនៅស្រុកកំណើតរបស់ខ្លួនចាជីមីនក្រុម BTS ផ្ដល់វិភាគទានដល់ស្រុកកំណើតរបស់ខ្លួនក្នុងទីក្រុងប៊ូសានកាលពីថ្ងៃទី5ខែមេសាមានការរាយការណ៍ថាជីមីនបានបរិច្ចាគថវិកាចំនួន100លានវ៉ុនចាគឺប្រហែលជា 85,914 ដុល្លារទៅកាន់ប៊ូសានចា Metropolitan City Office of Education ហើយថវិកានោះត្រូវបានយកទៅផ្ដល់ចាសំទោសយកទៅផ្គត់ផ្គង់ដល់សិស្សក្រីក្រនិងអ្នកដែលខ្វះខាត Busan High School of Art ដែលជាសាលាដែលជីមីនធ្លាប់រៀនទទួលបានជំនួយថវិកាចំនួនចា30លានវ៉ុនប្រហែលជា 26,374 ដុល្លារចាប្រាក់រៃអង្គាសក្នុងថ្ងៃខួបកំណើតសមាជិកម្នាក់ៗរបស់ក្រុម BTS ក៏ត្រូវយកទៅឧបត្ថម្ភដែរជាហូបបរិច្ចាគ100លានវ៉ុនចាគឺប្រហែលជា 87,715 ដុល្លារចាទៅឲ្យ Kuji High School ក្នុងតំបន់ខ្វាងជូខណៈដែល Suga បរិច្ចាគ100លានវ៉ុនទៅកាន់កូរ៉េចាភីតចាភីតឌីត្រីកចាខានឺហ្វោនដេសិនសម្រាប់ផ្គត់ផ្គង់ក្មេងដែលកើតមហារីកចាចំណែកអ្នកគាំទ្ររបស់ BTS ក៏បានប្រមូលផ្ដុំគ្នាប្រមូលថវិកាចំនួន30លានវ៉ុនចាគឺប្រហែលជា 26,373 ទៅផ្ដល់ជូនដល់សមាគមចា Hope Pride ចា Hope Pride Courage ចា Disaster Relief ដោយប្រើឈ្មោះរបស់ BTS ដើម្បីជួយដល់ជនរងគ្រោះនៅខេត្តខ្វាងវ៉ុនចាសុំទោសកាងវ៉ុន